នៅថ្ងៃទី9ខែតុលាឆ្នាំ2020នេះខេត្តពោធិ៍សាត់បានទទួលរងចំនួនទឹកភ្លៀងជាលើកទី2បណ្ដាលឲ្យលិចលង់តំបន់មួយចំនួនក្នុងស្រុកវិវែងស្រុកភ្នំក្រវាញក្រុងពោធិ៍សាត់និងស្រុកកណ្ដៀងដែលនៅតាមបណ្ដោយដងស្ទឹងពោធិ៍សាត់ស្រុកភ្នំក្រវាញលិចផ្លូវជាលេខ55ចំនួន2កន្លែងក្នុងឃុំសំរោងនិងលិចទំនប់បង្ហៀកាត់ស្ទឹងអរ៉ៃក្នុងឃុំរកាតមួយកន្លែងទៀតមិនអាចឲ្យអ្នកដំណើរឆ្លងកាត់បាននោះទេលុះត្រាតែរងចាំទឹកស្រកសិនក្រុងពោធិ៍សាត់ហៀលើខឿនមាត់ស្ទឹងខាងមុខសាលាខេត្តខាងមុខមន្ទីរពេទ្យចូលកោះសំពៅមាសលិចផ្លូវគ្រួក្រហមសាលារៀននិងផ្ទះសំបែងប្រជាពលរដ្ឋមួយចំនួនដែលនៅតាមខ្នងប្រឡាយមាត់ស្ទឹងនិងជាជ័យក្រុងស្រុកកណ្ដៀងហូរចាក់សាលាបឋមសិក្សាពោធិ៍កំបោរហៀលើផ្លូវគ្រប់ទីកន្លែងនិងមានកាត់ផ្ដាច់ផ្លូវថ្នល់មួយចំនួនផងដែរចំណែកស្រុកវិវែងមិនជាបញ្ហាប៉ុន្មាននោះទេដោយសារនៅតំបន់ភ្នំទឹកលិចផ្លូវតែពេលកំពុងភ្លៀងប៉ុណ្ណោះលុះពី3ម៉ោងក្រោយមកទឹកនឹងហូរមកផ្នែកខាងក្រោមអស់ហើយទឹកស្ទឹងពោធិ៍សាត់បានចាប់ផ្ដើមឡើងយ៉ាងគំហុក2ម៉ោង8ព្រឹករហូតបែកវាលលិចស្រែស្រូវផលដំណាំហេដ្ឋារចនាសម្ព័ន្ធនិងផ្ទះសំបែងប្រជាពលរដ្ឋមួយចំនួនស្ថិតក្នុងស្ថានភាពបែបនេះឯកឧត្តមបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានចលនាថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងបងប្អូនយុវជនគ្រប់អង្គភាពបែងចែកកម្លាំងគ្នាចុះអន្តរាគមន៍ជួយទប់ទឹកជលីសរោគទីទួលសុវត្ថិភាពនិងនាំយកស្បៀងទៅចែកជូនបងប្អូនប្រជាពលរដ្ឋដែលកំពុងលិចលង់គ្រប់ទីកន្លែងតាមការផ្ដល់ព័ត៌មានពីលោកកែវវៃប្រធានមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តពោធិ៍សាត់បានដឹងថាបន្ទាប់ពីបានតាមដានលើស្ថានភាពអាកាសធាតុរួចមកឃើញថាមានភ្លៀងធ្លាក់ពីតំបន់ជួរភ្នំក្រវាញស្ទឹងធំនិងស្ទឹងអរ៉ៃក្នុងកម្រិតខ្ពស់មកលើដងស្ទឹងពោធិ៍សាត់ឥទ្ធិពលនៃស្ទឹងខាងលើនេះនឹងធ្វើឲ្យទឹកស្ទឹងពោធិ៍សាត់មានសន្ទុះកើនឡើងជាបន្តបន្ទាប់អាចបង្កឲ្យមានទឹកជំនន់នៅក្នុងខេត្តពោធិ៍សាត់ដែលយើងទាំងអស់គ្នាត្រូវតែមានការប្រុងប្រយ័ត្នជាយថាហេតុលុះនៅថ្ងៃទី9ខែតុលាឆ្នាំ2020នេះស្ថានភាពទឹកស្ទឹងពោធិ៍សាត់មានកម្ពស់ទឹកកើនឡើងក្នុងកម្រិតមួយដែលត្រូវប្រកាសអាសន្នតែម្ដងលោកកែវវៃឲ្យដឹងទៀតថាប៉ុន្មានថ្ងៃនេះភ្លៀងធ្លាក់ជាប់គ្នារហូតទាំងនៅតំបន់ភ្នំទាំងនៅតាមបណ្ដាស្រុកក៏ដូចក្នុងទីរួមខេត្តនឹងនៅតែបន្តភ្លៀងទៀតមកដល់ថ្ងៃនេះទឹកចំនួនបន្តដល់ថ្ងៃស្អែកឬខាន់ស្អែកទៀតដូច្នេះសូមបងប្អូនប្រជាពលរដ្ឋគ្រប់ទីកន្លែងត្រូវមានការប្រុងប្រយ័ត្នគ្រប់ពេលវេលា